ទូការភ្នាក់ផ្អើលជាខ្លាំងដោយជួនសង្ស័យម្នាក់ជិះម៉ូតូ Honda Dream Series ថ្មីមួយគ្រឿងទើបតែងបានប្រមាណ4ខែដោយធ្វើសកម្មភាពឆក់ទូរស័ព្ទដៃរបស់ជនជាតិចិនម្នាក់កំពុងឈរចុចទូរស័ព្ទត្រូវបានសមត្ថកិច្ចចាប់បានរាជធានីភ្នំពេញដោយការពីវេលាម៉ោង 4:00 នាទីទីភ្លឺថ្ងៃទី25ខែកញ្ញាឆ្នាំ2024គឺមានករណីជនសង្ស័យម្នាក់ដោយជិះម៉ូតូ Honda Dream Series ថ្មីមួយគ្រឿងទើបតែងបានប្រមាណ4ខែដោយធ្វើសកម្មភាពឆក់ទូរស័ព្ទដៃរបស់ជនរងគ្រោះជាជនជាតិចិនម្នាក់ដែលកំពុងឈរចុចទូរស័ព្ទនៅចំណុចផ្លូវលេខ78ភូមិ14សង្កាត់ទលេបសាខណ្ឌចំការមនរាជធានីភ្នំពេញហើយជីកិច្ចខ្លួនតែត្រូវជនរងគ្រោះរួមគ្នាជាមួយនឹងប្រជាពលរដ្ឋផ្ដល់ព័ត៌មានទៅកម្លាំងមូលដ្ឋានអាវុធហត្ថខណ្ឌចំការមនចូលអន្តរាគមន៍ឃាត់ខ្លួនបានជនសង្ស័យនាំយកទៅមូលដ្ឋានអាវុធហត្ថខណ្ឌដើម្បីស្រាវជ្រាវបន្ថែមក្រោមវិធានការជំនាញជនសង្ស័យដែលមានឈ្មោះលុនសរ៉ាន់ភេទប្រុសអាយុ19ឆ្នាំបានសារភាពឲ្យដឹងថាខ្លួនគេពិតជាបានធ្វើសកម្មភាពឆក់ទូរស័ព្ទដៃពីជនរងគ្រោះពិតប្រាកដមែនដោយជនសង្ស័យត្រូវបានការិយាល័យព្រហ្មទណ្ឌនៃកងរាជអាវុធហត្ថរាជធានីភ្នំពេញកោះសារសំណុំរឿងបញ្ជូនទៅតុលាការដើម្បីចាត់ការបន្តទៅតាមនីតិវិធីច្បាប់